ទាំងពលរដ្ឋទាំងសហជីពថាការអនុវត្តគោលការណ៍នៅដាច់ដោយឡែករយៈពេល14ថ្ងៃគឺជារឿងត្រឹមត្រូវចុងសប្តាហ៍កន្លងទៅយើងសង្កេតឃើញថាបងប្អូនខ្មែរយើងដែលបានធ្វើដំណើរទៅតាមបណ្ដាខេត្តអំឡុងពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរកំពុងតែត្រឡប់មកវិញជាហោហែដើម្បីបំពេញការងារប្រចាំថ្ងៃរបស់ខ្លួនជាពិសេសបងប្អូនកម្មករកម្មការិនីដែលបានសុំច្បាប់ទៅកាន់ស្រុកកំណើតជាដើមយ៉ាងណាដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នៅទូទាំងប្រទេសរដ្ឋាភិបាលបានដាក់ចេញនូវវិធានការជាបន្តបន្ទាប់ក្នុងនោះការតម្រូវឲ្យបងប្អូនកម្មករកម្មការិនីទៅត្រឡប់មកពីបណ្ដាខេត្តនានានៅដាច់ដោយឡែកពីគេរយៈពេល14ថ្ងៃមុននឹងចូលបម្រើការងារក៏ត្រូវធ្វើឡើងទូទាំងប្រទេសដូចគ្នាដោយទទួលបានការគ្រប់គ្រងពីមជ្ឈដ្ឋានសាធារណៈមួយចំនួនជាស្ដែងក្នុងនោះពលរដ្ឋមួយចំនួនក៏ដូចជាមន្ត្រីសហជីពកម្មករកម្ពុជាក៏ចាត់ទុកវិធានការនេះជារឿងត្រឹមត្រូវទន្ទឹមនឹងការគ្រប់គ្រងវិធានការរដ្ឋាភិបាលប្រជាពលរដ្ឋនិងសហជីពក៏បានច្រានចោលរឿងដែលថាវាជាការរើសអើងចំពោះបងប្អូនទើបតែត្រឡប់មកពីស្រុកកំណើតនោះទេប៉ុន្តែអះអាងថាជាការចូលរួមទប់ស្កាត់ករណីឆ្លងរាលដាលជំងឺទាំងអស់នេះរួមជាមួយគ្នានេះប្រជាពលរដ្ឋនៅតែមានក្តីព្រួយបារម្ភភ័យខ្លាចករណីឆ្លងរាលដាលគ្រប់ៗគ្នាបើទោះបីជាបច្ចុប្បន្នករណីឆ្លងជំងឺហាក់មានភាពស្ងប់ស្ងាត់ក៏ដោយជាវិធានការដើម្បីចូលរួមការឆ្លងជំងឺ COVID-19 ឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតនោះអ្នករស់នៅទីក្រុងបានស្នើឲ្យអ្នកត្រឡប់មកពីខេត្តត្រូវចូលខ្លួនមកបំពេញគោលការណ៍នៅដាច់ដោយឡែកពីគេរយៈពេល14ថ្ងៃជាមុនសិនបើតាមលោកខួនតាន់អនុប្រធានភូមិ3នៃសង្កាត់បឹងកេងកង3បានឲ្យដឹងថានៅថ្ងៃបុណ្យចូលឆ្នាំមានប្រជាពលរដ្ឋរបស់ខ្លួនមួយចំនួនបាននាំគ្នាធ្វើដំណើរទៅកាន់ស្រុកកំណើតដែលជាហេតុធ្វើឲ្យនៅទីនោះមានការភ័យខ្លាចអ្នកដែលបានធ្វើដំណើរចេញពីតំបន់លោកបានបញ្ជាក់ថាអ្នកដែលរស់នៅទីនោះផ្សេងទៀតមិនហ៊ានចេញក្រៅផ្ទះទេព្រោះខ្លាចឆ្លងជំងឺ COVID-19 ឥឡូវនេះខ្ញុំនឹងចុះតាមដានអ្នកដែលនៅក្នុងភូមិរបស់ខ្ញុំថាតើមានមនុស្សប៉ុន្មានអ្នកដែលត្រឡប់មកពីស្រុកកំណើតវិញនៅពេលដែលស្រង់ទិន្នន័យរួចរាល់ទាំងអស់ហើយខ្ញុំនឹងសរសេររបាយការណ៍ទៅប្រាប់ថ្នាក់លើដើម្បីស្នើសុំវិធានការក្នុងរឿងនេះមិនត្រឹមតែប្រជាពលរដ្ឋដែលរស់នៅក្នុងតាមលំនៅឋានក្នុងទីក្រុងទេដែលមានការព្រួយបារម្ភក្នុងរឿងនេះប៉ុន្តែសម្រាប់បងប្អូនកម្មករកម្មការិនីដែលកំពុងតែបម្រើការងារនៅក្នុងរោងចក្រក៏មានក្តីព្រួយបារម្ភខ្លាចអ្នករួមការងារដែលដាក់ច្បាប់ធ្វើដំណើរទៅកាន់ស្រុកកំណើតដែរបើតាមអ្នកស្រីសាំងច័ន្ទរីប្រធានសហជីពមូលដ្ឋានកម្មករនយោជិកនៃរោងចក្រ WND បានអំពាវនាវដល់បងប្អូនកម្មករនៅក្នុងរោងចក្រមិនឲ្យមានការរើសអើងចំពោះកម្មករកម្មការិនីដែលទើបតែត្រឡប់មកពីខេត្តឡើយអ្នកស្រីបានឲ្យដឹងថាអ្នកដែលត្រឡប់មកពីខេត្តគួរតែចូលរួមអនុវត្តនៅគោលការណ៍ដាក់ដោយឡែកពីគេរយៈពេល14ថ្ងៃជាមុនសិនសម្រាប់គោលការណ៍ដាក់កម្មករឲ្យនៅដាច់ដោយឡែកពីគេវាមិនមែនបញ្ជាក់ថាកម្មករទាំងអស់នោះសុទ្ធតែមានឆ្លងមេរោគ COVID-19 ទាំងអស់នោះទេប៉ុន្តែគ្រាន់តែជាវិធានការទប់ស្កាត់មិនឲ្យមានករណីឆ្លងរាលដាលពីមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ទៀតតែប៉ុណ្ណោះអ្នកស្រីចន្ទរីបានបញ្ជាក់ថាការដាក់កម្មករ ឲ្យនៅដាច់ដែលឡាយពីគេវាមិនមែនជាការរើសអើងកម្មករដែលត្រឡប់មកពីស្រុកទេប៉ុន្តែអ្នកត្រឡប់មកពីស្រុកគួរតែចូលរួមធ្វើទាំងអស់គ្នាដើម្បីឲ្យប្រកាសថាពួកយើងមិនមានកើតនៅជំងឺមួយនេះសូមបញ្ជាក់ថាមកដល់ពេលនេះអាជ្ញាធរនៅតាមតំបន់កំពុងតែអនុវត្តនៅវិធានការយកអ្នកត្រឡប់មកពីខេត្តទុកដាច់ដライពីគេរយៈពេល14ថ្ងៃតំបន់ខ្លះបានយកសាលារៀនធ្វើជាទីកន្លែងទុកអ្នកធ្វើដំណើរមកពីខេត្តរីឯតំបន់ខ្លះទៀតបានយកអគារសួនច្បារអគារនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសធ្វើជាកន្លែងសម្រាប់ទុកអ្នកត្រឡប់មកពីខេត្តវិញអរគុណចំពោះការតាមដាននៅវីដេអូនេះបើពេញចិត្តសូមជួយចុច Subscribe នៅ Channel នេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗចំណេះដឹងព័ត៌មានផ្លែកៗទាក់ទងទៅនឹងសង្គមនិងសុខភាពអរគុណជំរាបលាជួបគ្នានៅវីដេអូក្រោយៗ